ដឹងថារឿងអីបំផ្លាញអនាគតមនុស្សជាច្រើននេះមិនមែនការបរាជ័យទេការគេចវេះពីបញ្ហារាល់ពេលដែលជីវិតជួបបញ្ហាដែលពិបាកនឹងប្រឈមមុខរឿងដំបូងដែលយើងគិតឃើញគឺគេចពីស្ថានភាពមួយនេះសិនខ្ញុំអត់ចង់ដោះស្រាយវាខ្ញុំសុំគេងសម្រាកបន្តិចសិនគេងសម្រាកប្រកបជាអបសុខអញ្ចឹងបើកទូរស័ព្ទមើលបន្លំភាពអបសុខនិងបញ្ហាដែលពិបាកមួយនេះមើលរហូតដល់ពេលយប់គេងលក់បាទស្អែកក៏បើកភ្នែកមកនៅតែមានអារម្មណ៍ដដែលអានេះហើយជាបញ្ហាដែលធ្វើឲ្យយើងមានអារម្មណ៍ថានៅមួយកន្លែងព្រោះតែខួរក្បាលរបស់អ្នកត្រូវបានបង្រៀនឲ្យគេចពីបញ្ហារាល់ពេលដែលជីវិតជួបនៅរឿងលំបាកខ្ញុំក៏ភ្ញាក់ផ្អើលដែរនៅពេលដែលបានអានពីវាលើកដំបូងនៅក្នុងសៀវភៅ Atomic Habits នៅក្នុងសៀវភៅនេះគេបានបង្រៀននៅវិធីដោះស្រាយបញ្ហាទម្លាប់ជាច្រើនហើយរឿងដែលគួរឲ្យឈឺចាប់មួយនៅក្នុងសៀវភៅនិយាយថាក្តីសម័យរបស់អ្នកមិនអាចទៅរួចទេបើសិនជាអ្នកពឹងលើពាក្យថាចាំមានអារម្មណ៍ល្អចាំធ្វើមានតែការរៀបចំទម្លាប់ប្រចាំថ្ងៃឲ្យល្អទេទើបអាចជួយបង្រៀនជីវិតអ្នកឲ្យដើរទៅដល់គោលដៅប្រហែលជាវីដេអូនេះជាសញ្ញាប្រាប់អ្នកថាដល់ពេលដែលត្រូវផ្លាស់ប្ដូរហើយសៀវភៅ Atomic Habits ដែលអាចផ្លាស់ប្ដូរទម្លាប់របស់អ្នកនេះតម្លៃត្រឹមតែ$7ប៉ុណ្ណោះអរគុណ